បាទសូមជម្រាបសួរពុកម៉ែបងប្អូនកូនក្មួយទាំងអស់បាទទាំងក្នុងប្រទេសនិងក្រៅប្រទេសបាទជាទីនឹករលឹកបាទនិងជាទីស្រឡាញ់រាប់អានបាទនៅពេលនេះដែរបាទខ្ញុំសូមធ្វើការបង្ហាញនៅបាទ Channel YouTube របស់ខ្ញុំបាទមានឈ្មោះថាបាទ Key Live with You sophea បាទ Channel នេះបង្កើតឡើងនៅក្នុងគោលបំណងដើម្បីផ្ដល់ចំណេះដឹងនិងការកម្សាន្តបាទចំណេះដឹងគឺផ្ដោតទៅលើសិលវិធីនៅក្នុងការសរសេរអត្ថបទប្រឡោមលោកបាទទម្រង់សំណេរអត្ថបទភាពយន្តគំរូបាទដែលបានដកស្រង់ចេញពីខ្សែភាពយន្តភាគដែលបានចាក់បញ្ចាំងតាមរយៈកញ្ចក់ទូរទស្សន៍បាទក្រៅពីនីតិផ្ដល់នូវចំណេះដឹងបាទយើងមាននីតិផ្ដល់នូវការកម្សាន្តសប្បាយបាទដូចជាការវិភាគរឿងភាគខ្មែរដែលកំពុងចាក់បញ្ចាំងតាមរយៈកញ្ចក់ទូរទស្សន៍និង YouTube បាទនឹងកម្មវិធីនីតិរាត្រីវាងវៃបញ្ញាជាកម្មវិធីថ្មីដែលខ្ញុំទើបតែបង្កើតឡើងបាទនេះគឺជាមាតិកាសំខាន់ដែលមាននៅក្នុង Channel របស់ខ្ញុំបាទហើយជាបន្តទៅទៀតនេះបាទសូមអញ្ជើញទស្សនានៅផ្ទាំងរូបភាពយន្តបាទដែលជាស្នាដៃតែងនិពន្ធរបស់ខ្ញុំបាទឲ្យផ្ទាល់បាទរួមទាំងផ្ទាំងរូបភាពសៀវភៅប្រឡោមលោកដែលខ្ញុំបានចេញផ្សាយរួចហើយបាទហើយជាស្នាដៃតែងនិពន្ធរបស់ខ្ញុំបាទផងដែរបាទសូមអញ្ជើញទស្សនាដោយរីករាយបាទសូមអរគុណបាទសូមជម្រាបលាបាទ